មកផ្លែស្វាយជួយធ្វើឲ្យស្បែកសភ្លឺមាត់រលោងសួស្តីអ្នកទាំងអស់គ្នាជួបគ្នាម្ដងទៀតហើយជាមួយនឹង Healthy DIY ចែករំលែករាល់គន្លឹះថែរក្សាសុខភាពនិងសម្រស់បែបធម្មជាតិរដូវនេះគឺជារដូវរបស់ផ្លែស្វាយហើយស្ទើរតែគ្រប់ផ្ទះគឺសុទ្ធសឹងតែមានវត្តមានរបស់វាផ្លែឈើនារដូវក្តៅមួយនេះមិនត្រឹមតែមានរសជាតិឆ្ងាញ់ទេប៉ុន្តែវាក៏សម្បូរទៅដោយអត្ថប្រយោជន៍ជាច្រើនផងដែរតើអ្នកដឹងទេថាផ្លែស្វាយអាចធ្វើឲ្យស្បែកមានសភាពល្អប្រសើរនិងលើកសម្រស់របស់យើងទៀតផងនៅក្នុងវីដេអូមួយនេះយើងនឹងលើកយករូបមន្តថែរក្សាស្បែកមួយដែលនឹងធ្វើឲ្យស្បែករបស់លោកអ្នកមានភាពសទន់រលោងនិងភ្លឺថ្លាដូច្នេះសូមចូលរួមសាកល្បងជាមួយនឹង Healthy DIY ទាំងអស់គ្នាសម្រាប់វិធីធ្វើជាដំបូងសូមយកសាច់ស្វាយដែលបានចិតរួចមកសង្កត់ជាមួយនឹងកន្ត្រងឲ្យបានម៉ត់ល្អដើម្បីភាពងាយស្រួលលោកអ្នកក៏អាចយកសាច់ស្វាយនេះទៅក្រឡុកជាមួយនឹងម៉ាស៊ីនក្រឡុកបានផងដែរប៉ុន្តែខ្ញុំធ្វើដូចនេះដោយសារតែសាច់ស្វាយយើងមានចំនួនតិចខ្ញុំមិនចង់ឲ្យវាប្រឡាក់ទៅនឹងម៉ាស៊ីនក្រឡុកធ្វើឲ្យខ្ជិះខ្ជាយសាច់ស្វាយក្រោយពីសង្កត់វារួចហើយយើងទទួលបានសាច់ស្វាយចំនួន2ស្លាបព្រាបាយឥឡូវនេះសូមបន្ថែមប្រេងដូងប្រហែល1ស្លាបព្រាកាហ្វេនិងទឹកឃ្មុំកន្លះស្លាបព្រាបាយចូលលាយគ្រឿងផ្សំទាំងអស់បញ្ចូលគ្នាឲ្យបានម៉ត់ក្លាយជាល្បាយតែមួយសម្រាប់ការប្រើប្រាស់សូមលាបល្បាយមួយនេះលើស្បែកនិងផ្ទៃមុខរបស់លោកអ្នកនិងទុកចោលរយៈពេល15នាទីរួចលាងសម្អាតវាចេញជាមួយនឹងទឹកធម្មតារូបមន្តមួយនេះគឺសម្រាប់ជួយឲ្យស្បែករបស់លោកអ្នកមានសំណើមនិងស្រស់ថ្លាពេញមួយថ្ងៃនោះគឺដោយសារតែផ្លែស្វាយសម្បូរទៅដោយសារជាតិបេតាកូរ៉ូលីននិងវីតាមីន A ដែលជួយឲ្យស្បែករបស់លោកអ្នកមានពន្លឺនិងភ្លឺថ្លាតាមបែបធម្មជាតិហើយវាក៏ជាវិធីធម្មជាតិជួយលុបបំបាត់មុននិងបញ្ហាធ្វើឲ្យកើតមុនផងដែរជាចុងក្រោយសូមរំខានអ្នកទាំងអស់គ្នាចូលទៅកាន់ Facebook Page និង Channel ដែលមានឈ្មោះថា Healthy DIY ចុច Follow Like Subscribe និង Share វីដេអូនេះម្នាក់មួយដើម្បីទទួលបានវីដេអូល្អៗជាច្រើនទៀតអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយៗទៀត